Okay, hello everyone បាទសួស្តីទាំងអស់គ្នាបាទជួបជាមួយលោកគ្រូទៀតហើយបាទតកតងទៅនឹងការរៀនអាននិងការបកប្រែភាសាអង់គ្លេសណាបាទអញ្ចឹងនេះគឺជាអត្ថបទដែលយើងត្រូវរៀនអាននិងបកប្រែថ្ងៃនេះណាបាទអញ្ចឹងយើងមើលអានទាំងអស់គ្នាគេថា Kala Nama rice to be gifted to the Prime Minister Hun Sen by Nepal បាទនេះគឺជាចំណងជើងអត្ថបទណាបាទចង់ដឹងអត្ថន័យយ៉ាងណានោះយើងត្រូវសិក្សាទៅលើ vocabulary ជាមុនសិនណាបាទអញ្ចឹងកុំឲ្យខាតពេលអ្នកគ្នាតោះទៅរៀន vocabulary បាទនេះគឺជា vocabulary ដែលអ្នកគ្នាត្រូវរៀននៅក្នុងអត្ថបទមួយនេះណាបាទអញ្ចឹងមុននឹងចាប់ដើមរៀនអាននិងបកប្រែបាទលោកគ្រូសូមការលើកទឹកចិត្តពីអ្នកទាំងអស់គ្នាបាទតាមរយៈការជួយចុច subscribe និងចុចសញ្ញារូបប៉ុណ្ណឹងដើម្បីទទួលនិងដើម្បីយកពាក្យថា all ដើម្បីទទួលបាននៅវីដេអូថ្មីទៀតពីលោកគ្រូផងដែរបាទអញ្ចឹងនេះបាទចឹងសូមអរគុណបាទនេះគឺជា vocabulary ដែលយើងត្រូវរៀនបាទទី1គឺពាក្យ gift បាទ gift គេអានថា gifted បាទមិនថា tit បាទអញ្ចឹងមកពាក្យ gift បាទអាចជា noun ក៏បានជា verb ក៏បានប៉ុន្តែក្នុងអត្ថបទនេះវាជា verb ណាយើងមកតែផ្ដល់អំណោយបាទ gift បាទអំណោយ variety of rice បាទ variety of rice បាទ variety នេះផ្សេងគ្នាណា rice នេះគឺស្រូវបាទអញ្ចឹងមានប្រភេទពូជស្រូវផ្សេងបាទតាមទម្រង់រូបរាងរបស់ស្រូវអញ្ចឹងណាបាទប្រភេទពូជខុសគ្នាបាទ grown បាទ grown គឺមកពី grow គឺជាប្រភេទ irregular verb grew grown បាទបកថាដាំដុះលូតលាស់បាទ the next word is Buddhist era បាទគឺសម័យព្រះពុទ្ធណាគឺera ហ្នឹងគឺសម័យសករាជបាទ Buddhist បាទBuddhas បាទ Buddhas គឺសំដៅទៅលើព្រះសម្មាសម្ពុទ្ធតែម្ដងណាបាទពាក្យហ្នឹង and mention យើងអត់អានថា mention នេះទេអានថា mentioned បាទមកពី mention បាទនេះជា original របស់វាហើយយើងមកថារៀបរាប់បាទរៀបរាប់ពណ៌នាណា Paddy festival បាទបុណ្យណាគឺបុណ្យឆែសូវនៅប្រទេសគេបាទនេះបុណ្យនេះគឺគេដាក់ថាម៉េចនេះថា is an annual festival in Nepal which marks the beginning of the rice planting season បាទគឺជាប្រភេទបុណ្យប្រចាំឆ្នាំនៅក្នុងប្រទេសនេប៉ាល់ដែលគេធ្វើជាបុណ្យខួបនៃការចាប់ផ្ដើមការស្ទូងស្រូវនៅរដូវស្ទូងស្រូវរដូវដាំស្រូវបាទអញ្ចឹងមុននឹងចាប់ផ្ដើមរដូវវស្សានៃការដាំស្រូវយើងហ្នឹងគឺគេធ្វើពិធីមួយបាទដូចទៅនឹងស្រុកខ្មែរដែរណាយើងមានពិធីមួយដែរណាគឺពិធីច្រត់ពះនគរបាទអញ្ចឹង sighting បាទ sighting ឬក៏មកពីពាក្យ sight បាទនិយាយយោងទៅឬក៏ស្រង់សម្ដីបាទនិយាយយោងស្រង់សម្ដីឬក៏លើកឡើងណាអូខេ and potassium បាទ potassium គឺសារធាតុ potassium protein បាទយើងអានថាគឺសារធាតុ protein យើងអានថា protein fiber បាទ fiber គឺជាតិសរសៃណា vitamin B បាទគឺ vitamin B and ions បាទ iron គឺជាតិដែកហើយនឹងពាក្យចុងក្រោយគឺ antioxidants បាទ antioxidants បាទគឺជាប្រភេទថ្នាំឬសារធាតុជួយប្រឆាំងនឹងមេរោគមហារីកបាទអញ្ចឹងនៅក្នុងអត្ថបទនេះគឺមានពាក្យប៉ុណ្ណឹងណាសង្ឃឹមថាអ្នកទាំងអស់គ្នាយកអត្ថបទនេះទៅសិក្សាណាបន្ថែមបាទ vocabulary យើងត្រូវរៀនណាអញ្ចឹងយើងចូលទៅក្នុងរៀនអាននិងបកប្រែនៅក្នុងអត្ថបទទាំងមូលតែម្ដងបាទអញ្ចឹងយើងអានមកទៀតគឺ Kalanamak
rice to be gifted to the Prime Minister Hun Sen by Nepal បាទនេះកាឡាណាម៉ាក់នេះគឺជាឈ្មោះបាទជាប្រភេទឈ្មោះស្រូវមួយយ៉ាងបាទអញ្ចឹងពូជស្រូវអញ្ចឹងនេះ rice ពូជស្រូវបាទស្រុកគេពូជបែបហ្នឹងណាអញ្ចឹងមើលពូជស្រូវហ្នឹងមានវាតាក់ទងអីដែរណាវាមានលក្ខណៈយ៉ាងម៉េចដែរបាទអញ្ចឹងគឺពូជស្រូវកាឡាណាម៉ាក់ហ្នឹងគឺត្រូវបានផ្ដល់ជាអំណោយបាទបាទ to be gifted គឺសរសេរជាលក្ខណៈpassive ត្រូវបានគេផ្ដល់ជាអំណោយទៅឲ្យពីណាគេនេះគេបានផ្ដល់ទៅឲ្យនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជារបស់យើងណាគឺសម្ដេចហ៊ុនសែនគឺដោយប្រទេសនេប៉ាល់អូខេអញ្ចឹងពូជស្រូវកាឡាណាម៉ាក់នេះគឺមកពីប្រទេសនេប៉ាល់នោះបាទ The Kalanamak variety of rice believed to have been grown since the Buddhist era is going to be taken from Lumbini to Cambodia as a gift បាទចឹងបកប៉ុណ្ណឹងសិនបាទចឹងគឺប្រភេទពូជស្រូវកាឡាណាម៉ាក់បាទនឹងត្រូវបានគេជឿបាទនេះក៏ជាលក្ខណៈ passive ដែរ believe មាន ed នេះវាត្រូវបានគេជឿថាត្រូវបានគេដាំបាទ have been គឺជា present perfect passive ត្រូវបានគេដាំចាប់តាំងពីឬក៏តាំងពីសម័យព្រះពុទ្ធមកម្លេះអូខេមិនធម្មតាមែនណាយូរហើយនឹងបាទនឹងត្រូវបានគេនាំយកមកពីបាទ is going to be taken បាទគឺ passive ដែរណាបាទគឺត្រូវបានគេនាំយកមកពីLumbini បាទ Lumbini គឺជាឈ្មោះដូចជារាជធានីគេមួយឬក៏ខេត្តគេមួយបាទនាំមកពី Lumbini ហ្នឹងទៅណាគឺយកទៅឲ្យយកទៅប្រទេសកម្ពុជាធ្វើជាអំណោយបាទអញ្ចឹង Lumbini ហ្នឹងគឺស្ថិតនៅក្នុងប្រទេសនេប៉ាល់ហ្នឹងដែរណាជាក្រុងជាខេត្តមួយនៃប្រទេសនេប៉ាល់ហ្នឹងអញ្ចឹងស្រូវប្រភេទហ្នឹងគឺនាំយកពីហ្នឹងមកគឺទៅយកមកកាន់ប្រទេសកម្ពុជាយើងធ្វើជាអំណោយបាទ On the occasion of the 2567th Buddha Javati Vice President of the Lumbini Development Fund Desu Metaya Ahad Deskuma Tripathi is going to present the Kalanamak rice to the Prime Minister of Cambodia Hun Sen បាទចឹងនៅក្នុងពិធីបុណ្យ on the occasion បាទបុណ្យខូប2567នៃព្រះពុទ្ធបាទចារវទីបាទចារវទីនេះជាព្រះពុទ្ធណាបាទនេះផ្សេងគឺលោកនេះយើងបកនេះមកគឺលោក Bridge បាទនេះ លោក Bishu Metia បាទឬគេហៅថា Hades Komati Party បាទអានមែនតើបាទគាត់គឺជាអីគេគាត់គឺជាអនុប្រធានបាទអនុប្រធានមូលនិធិបាទអនុប្រធានមក Vice President គឺអនុប្រធានមកយើងបកមូលនិធិអភិវឌ្ឍនៃក្រុង Lumbini បាទឬខេត្ត Lumbini បាទថ្ងៃនេះរឿងបាទអានតិចណាជួយសារឈ្មោះវ៉ាអានបាទគឺនឹងបង្ហាញបាទគេបកម្នេះវិញទៀតណា is going to present បាទ present នៅពេលនេះបត់ថាបង្ហាញគាត់នឹងបង្ហាញអីគេបាទបង្ហាញពូជស្រូវកាឡាណាម៉ាក់ហ្នឹងទៅសម្ដេចទៅនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាគឺសម្ដេចពុកបាទសម្ដេចហ៊ុនសែនបាទ Bishu Metia said that the local varieties of Kalanamak rice from Lumbini, the birthplace of the Buddha, will be given as a gift requested by the Prime Minister
of Cambodia during the international Buddha Jayati ceremony to be held in Cambodia on the 2nd of May ចឹងយើងបកពីតនេះមកណាបាទនេះគឺលោក Bisu Metia បានមានប្រសាសន៍ថាម៉េចបាទប្រសាសន៍ថាបាទពូជស្រូវកាឡាណាម៉ានៅក្នុងស្រុកបាទជាច្រើនហ្នឹងគឺពីច្រើនហ្នឹងគឺមកពីខេត្ត Lumbini បាទខេត្ត Lumbini ហើយដែលគឺជាឬក៏ក្រុង Lumbini បាទដែលជាទីប្រសូតរបស់ទីកន្លែងចាប់បដិទីកន្លែងប្រសូតរបស់ព្រះសម្មាសម្ពុទ្ធនៃយើងបាទនោះនឹងត្រូវបានគេផ្ដល់មកធ្វើជាអំណោយណានៅជាអំណោយបាទគណៈពេលដោយមានការស្នើសុំបាទដោយនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាក្នុងកំឡុងពេលនេះពិធីប្រពុតជាអន្តរជាតិប្រពុតចាយាទីបាទជាអន្តរជាតិដែលត្រូវបានគេរៀបចំនៅក្នុងប្រទេសកម្ពុជានៅថ្ងៃទី2ខែឧសភាបាទទៅដល់ហើយ Meanwhile Chandra Prakash Pathak from Lumbini Agro Tourism and Research Center presented the Kalanamak rice to Bisu Metia on Friday, and the center has been cultivating and marketing Kalanamak rice since the past 4 years. បាទអញ្ចឹងយើងបកទៅមុខទៀតនៅពេលដំណើរគ្នានេះផងដែរបាទលោក Chandra Prakash Pathak បាទមកពីណាបាទនេះគាត់មកពីខ្មែរណាយើងបកខ្មែរមុនណាយើងបកមកពីមជ្ឈមណ្ឌលស្រាវជ្រាវបាទមជ្ឈមណ្ឌលស្រាវជ្រាវនិងទេសចរឧស្សាហកម្មបាទខេត្តឬក៏ក្រុង Lumbini បាទបានបង្ហាញបាទធ្វើការបត់បង្ហាញពូជស្រូវកាឡាម៉ាក់ហ្នឹងទៅដល់លោក Bisu Metia កាលពីថ្ងៃសុក្របាទហើយមជ្ឈមណ្ឌលហ្នឹងគឺបានធ្វើការដាំដុះបាទដុះនឹងធ្វើការផ្សព្វផ្សាយបាទពូជស្រូវកាឡាម៉ាហ្នឹងចាប់តាំងពី4ឆ្នាំកន្លងទៅហើយមកម្លេះបាទមកទៀត It is mentioned in history books that the Paddy Festival was celebrated in Tilorakot on Azapurnima by planting the Kalanama variety of rice បាទវាហ្នឹងត្រូវបានគេពិពណ៌នាឬរៀបរាប់នៅក្នុងសភៅប្រវត្តិសាស្ត្រជាច្រើនដែលនៅពេលនោះគឺមិនគេគឺពិធីបុណ្យស្រូវសេះស្រូវហ្នឹងគឺត្រូវបានគេប្រារព្ធឡើងនៅក្នុងតំបន់មួយគឺ Tilorakot បាទស្ថិតនៅ Azapurnima បាទតាមរយៈការដាំពូជស្រូវកាឡាម៉ាក់នោះបាទសិតតែឈ្មោះបបាក់អានតិចណាបងប្អូនសូមអធិស្ឋានណាBisu Metia also said that the Prime Minister of Cambodia has requested to conserve this variety of rice and citing its importance during the Buddhist era. លោក Bisu Metia បានមានប្រសាសន៍ផងដែរថាលោកថានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានស្នើសុំឲ្យមានការអភិរក្សបាទពូជស្រូវប្រភេទនេះបាទដោយលើកយោងទៅតាមសារៈសំខាន់របស់វាក្នុងកំឡុងសម័យព្រះសម្មាសម្ពុទ្ធបាទ
This variety of rice is high in potassium, protein, fiber, vitamin B, iron, and antioxidants. Okay. The Nepal Agricultural Research Council NARC has also developed an advanced variety of the rice and named it Sutodana Kalanamak. Okay. អញ្ចឹងគេថាពូជស្រូវប្រភេទនេះគឺវាសពោច្រើនណាមាន is high មានថាវាមានសារធាតុខ្ពស់បាទមានសារធាតុអីផ្ទុកនៅសារធាតុអីខ្លះហ្នឹងគឺមានដូចជា potassium protein fiber vitamin B ជាដែកហើយនិងសារធាតុប្រឆាំងមេរោគជំងឺមហារីកផងដែរបាទបន្ទាប់មកនេះគឺទីប្រឹក្សាស្រាវជ្រាវណាស្រាវជ្រាវកសិកម្មប្រទេសនេប៉ាល់ហ្នឹងក៏បានធ្វើការអភិវឌ្ឍហើយនឹងធ្វើឲ្យមានការអភិវឌ្ឍនិងការឲ្យមានការរីកចម្រើននៅលើពូជស្រូវនេះផងដែរហើយក៏បានដាក់ឈ្មោះវាថាជាប្រភេទស្រូវ Sutodana Kalanamak បាទនេះគឺជាព័ត៌មានតកតងទៅនឹងស្រូវណាជាស្រូវនេះតាំងពីសម័យព្រះពុទ្ធមកម្លេះបាទអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងមានការចែកចម្លែកណាគឺខុសត្រូវយ៉ាងណាសូមបាទអធិស្ឋានពីអ្នកសិក្សាទាំងអស់ណាដោយសារពិបាកអានឈ្មោះគេណាផងដែរបាទអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងទេបាទអញ្ចឹងសូមអរគុណសូមជម្រាបលា